ើរបស់ក្រុមហ៊ុន An Maradi 3 រថយន្ត G-Dub ខកខានមិនបានចេញដោយសារតែអ្នកកសែតឈើចំនួន3រថយន្ត G-Dub ដែលត្រូវបានគេនិយាយថាប្រងបន្លំដឹកតាមរថយន្តដឹកឈើដែលមានច្បាប់ត្រឹមត្រូវត្រូវខកខានមិនបានចេញទៅវិញកាលពីរសៀលថ្ងៃទី15ខែកញ្ញាម្សិលមិញនៅចំណុចគុលស្ពានស្រែពកចាស់ស្ថិតនៅក្នុងឃុំក្បាលរមៀសស្រុកសេសានខេត្តស្ទឹងត្រែងបន្ទាប់ពីអ្នកកសែតថតរូបបានយោងតាមសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋបានឲ្យដឹងថាមេការរបស់ក្រុមហ៊ុនអុកញ៉ាអានម៉ារ៉ាឌីដែលគេហៅឈ្មោះក្រៅថាស្រីនិងឈ្មោះភៀតែងតែដឹកឈើក្រុមហ៊ុនរបស់ខ្លួនគ្មានច្បាប់បន្លំតាមក្រុមហ៊ុនដតីទៀតដែលមានច្បាប់ត្រឹមត្រូវដើម្បីគេចវេះពីការបោកប្រាស់បន្តបើទោះបីជាយ៉ាងដូច្នេះក្តីឈ្មោះស្រីនិងឈ្មោះភៀជាមេការក្រុមហ៊ុនអានម៉ារ៉ាឌីដែលរងការចោទប្រកាន់នោះបានប្រាប់តាមទូរស័ព្ទថាឈើចំនួន3រថយន្ត G-Dub នេះជាប្រភេទឈើក្រហមពោលគឺឈើគ្រឿងផ្ទះដែលដឹកចេញពីក្រុមហ៊ុនយកមកលើកដាក់រថយន្តនៅទីនោះដើម្បីរងចាំហែកពេសេដែលចេញដោយខណ្ឌរដ្ឋបាលព្រៃឈើខេត្តស្ទឹងត្រែងយ៉ាងណាក៏ដោយលោកឈៀងតូឡាននាយកខណ្ឌរដ្ឋបាលព្រៃឈើខេត្តស្ទឹងត្រែងយើងមិនអាចតាក់ទងសុំការបំភ្លឺបានទេនៅព្រឹកថ្ងៃនេះដោយសារតែទ្រុស័ព្ទចូលច្រើនដងតែពុំមានអ្នកទទួល